អូបងបងទៅអីនោះ? អូបងឆែកមើលអាគុយតិចតុកថ្មី ម៉ៃហ៎? បាទបងស្រេ ទៅចូលមែនបង? ទៅចូលរៀបចំស្រេត្រង់ដាក់អាគុយដាក់អី។ អូប្លង់សិនខ្ចីហ៎បងនេះ? បាទសនំហ៎? សំណុំហ្មង? បាទបាទសនំ។ អត់តាន់បានត្រូវទឹកតិចណាប្លង់ នៅនៅនៅទាំងអស់នៅនៅមកទាំងដុំហ្មងអត់មានធ្វើអីតិចទេមកនេះ។ នេះសូន្យប៉ុន្មានបង? អានេះ013។ 013។ បាទអូតូ3ទ្វារថៃគោលទៀត។ ចូលអែម បាទ។ ចំចាប់អារម្មណ៍យ៉ាន់យ៉ាន់យ៉ាន់015នេះ។ យ៉ានេះយ៉ាន់015លេងមកពីជប៉ុនស្រាប់។ មកជាប់ឡានហ្មងមែ ម ន? កជាប់ឡានអត់ទាន់ធ្វើអីឡាននេះបាទហើយខាងក្នុងអែមមែនតើ។ ចំឡាននេះអែមណា ដោយសារ មក យើង 013បានបងយ៉ាន់015ហើយក្នុងថ្មីទៀត។ បាទអត់ទាន់លាងទឹកអត់ទាន់អីទេមកប៉ុន្មានគឺទុកប៉ុណ្ណឹងហ្មង អូ បាទ។ មានកាមេរ៉ា record ស្រាប់ទៀតហើយ។ បាទ។ អូតូ3ទ្វារមញ៉េស៊ីនមកពីជប៉ុនអត់ទាន់បានផ្លាស់ប្ដូរអីទេបងបងអើយបាទសាច់អីថ្មីតែងជាងអីនៅខ្ចីញញអូអែមអា និយាយទៅសនំទាំងអស់ហ្មងសំបីតាអឺយ៉ាន់បាទគៀងគូចអីមកប៉ុន្មានគឺទុកប៉ុណ្ណឹងហ្មងឡាននេះអត់ទាន់ធ្វើអីទេ។ នៅចុះអត់ទាន់មានគេមើលណា។ នៅពងសេរីស្រង់ដាក់ឲ្យក្រុមការងារគាត់លាងសម្អាតហើយដាក់វាយឡើងទីផ្សារហើយតែសម្អាតហើយវាយឡើងទីផ្សារ។ បាទអែមមកមើលទៅដូចទឹកថ្នាំអីនៅខ្ចីហ្នឹងគ្រឿងនេះ បាទ។ ដូចជាអត់ទាន់បានប៉ូលីស។ នៅនៅទាំងអស់និយាយទៅនៅទាំងស្រុងហ្មងអត់មានធ្វើអីទេ មក តែ ឡយទៀត ចង្គៀងនេះអត់ទាន់ប៉ូលីប៉ុណ្ណឹងឯងបើប៉ូលីហើយខ្ចីញញហ្មង ទេបងចុះបងអឺខ្ញុំឃើញភ្ញៀវយើងសួររកតែពណ៌ខ្មៅយើងមានពណ៌ខ្មៅទេបង? អូពណ៌ខ្មៅមាននេះនៅក្រោយ ណា នេះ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 ។ អូបាទនេះពណ៌ខ្មៅអានេះសូន្យបានបង? 012 G option ក៏ ASC។ អូ option ខ្ពស់។ option ខ្ពស់អូតូ3ទ្វារទៀតនេះមកឲ្យបង្ហាញហ្មងទៅនេះទៅតម្លាក់មកពីទូដូចគ្នាអត់ទាន់លាងទឹកអីទាំងអស់នេះក៏អីអូតូចុចទាំងសងខាងតែម្ដងនេះ។ អូថ្មីអ អូតូអេប៉ូម៉ូតអី complete ស្អាតគ្រឿងនេះណា។ ថ្មីដាច់ហ្មងណា។ បាទបាទបាទ។ តឡានេះដូចជាយកទៅមិនចាំរៀបចំអីទេបើថ្មីថ្មីយ៉ាងណា អឺឡាននេះយកទៅមិនបាច់រៀបចំទេស្បែកពូកឯស្បែកពូកនេះមិនមែនបែបកម្មញ៉ៃផុយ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 អានេះកម្មញ៉ៃហាប់ហ៎ បាទ។ បាទសំណុំស្រីនហ្មងអត់មានដូរអីទេ មកយ៉ាន់អីថ្មី បាទ តែងសបកអី បាទ ក៏ សសបកយ៉ាននេះស្រីនមកពីជប៉ុនហ្មងហើយម្លុកម៉ាស៊ីននេះក៏អែមដែរមកបើកហុកម្លុកម៉ាស៊ីនឲ្យមើលតិច។ ទឹកថ្នាំចូលមួយមួយសារនេះបើនិយាយពីទឹកថ្នាំវិញដូចកង្កេះអញ្ចឹងណា នេះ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  លងព្រើល នេះម្លុកម៉ាស៊ីននេះនេះឃើញទេ? នេះបងបងអើយប្រភេទឡានគឺប្រភេទឡានលាងទឹកដាក់លក់ហ្មងបាទ បាទនេះ ឆែកតាតិចតួចឯងមិនបាច់ចាំទៅឡើង បាទ។ អីណាណីមើលជើងស្មុកស្មាញឯងបើដោយសារយើងទិញឡានទៅតែចម្រាញ់យកឡានស្អាតស្អាតមកអី បាទ។ ចុះចុះបងអាខ្មៅនោះសូន្យណា 013អូតូ3បើកដវលមក។ អាហ្នឹង អាហ្នឹង អូដូច option Taigo នោះឃើញពណ៌មាស។ Taigo ដែរ option Taigo ដែរនេះ។ អូ Taigo បាទ។ តែគាត់នៅនេះលេងយ៉ាន់ពីជប៉ុនមកនេះ។ យ៉ាន់លេងហើយទៀត លេងយ៉ាន់ហើយនេះ។ ជុំទៀតស្អាតណាស់។ បាទ Taigo អែម ប្រភេទអីដាច់ដើរការាបានហ៎? បាទបាទហ្នឹង option អស់តែហ្នឹងនិយាយទៅ អូ បាទ តូ3បើកដបូលអូ option កប់ដែរនេះ បាទ។ បងបងស្រឡាញ់ទុកបើកដបូលមើលត្រូវណា។ មកដល់ត្រូវហ្មងហើយផែនឡាននេះបើមានជួសបាញ់កន្លែងណាបន្តិចដូរលុយដូរឡានជួសហ្មងហ៊ាននិយាយចឹងណាបាទ។ តែយើងមិនមែនមានតែប៉ុណ្្នឹងដែរបង។ យើងមានច្រើនទៀតណែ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  អូអានេះគេថាស្តុកខ្មែរមួយដុំហើយ បាទនេះនេះថ្ងៃហ្នឹង detail ពណ៌ខ្មៅហ្មងអានេះ013អូតូ3 Taigo ដូចគ្នា នេះ តែថាប៉ុន្តែបណ្ដុំខ្មៅលាក់ខ្លួន បាទ អានេះសិនណា។ អានេះ012លេងចង្គៀងខាងក្រោយពីជប៉ុនមកសេនស្រាប់អានេះ012ដែរ012បើកដបូលមួយនេះនេះ បាទបាទ។ បាទហើយបើសម្រាប់មួយនេះវិញ015អត់ទាន់ដូររៀងតែតម្លៃបញ្ជាក់ដូច014 13ដែរបាទហើយបើមួយនេះ012ក៏ ASC ស្បែកឆៅសេនមកពីជប៉ុនបាទខ្ញុំមានច្រើនជម្រើសមែនទែនហើយអញ្ចឹងសម្រាប់មួយមួយតិជនដែលមានតម្រូវការ Toyota Alphard ណាពិតប្រាកដបងប្អូនអាចអញ្ជើញមកមិនថាពណ៌ខ្មៅពណ៌សយើងមានច្រើនចាប់ពីឆ្នាំ010រហូតទៅដល់ឆ្នាំ020បងប្អូនណាបាទបងបងអាចមកតេស្តសាកឡើងពងគឺពួកយើងបើកទលាយបាទហើយក៏មានសេវាកម្មទិញដាច់វាយដូរបង់រំលោះរំលោះសុទ្ធ100%ដែរបាទអរគុណច្រើនមួយមួយមានចម្ងល់អីchat ចូល page ឬក៏លេខទូរស័ព្ទនៅខាងលើ caption អរគុណជម្រាបលា។